អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកម៉ៃសុគន្ធមិនចូលចិត្តតារាចម្រៀងលោកខេមរៈស្រីមុនគ្រាន់តែឮសំឡេងក៏មិនចង់ឮដែរតារាចម្រៀងដែលប្រិមត្តមួយចំនួនស្គាល់ថាគឺជាតារាចម្រៀងកំពូលទៅលោកម៉ៃសុគន្ធបានឆ្លើយទៅនឹងសំណួរនៅក្នុងបទសម្ភាសន៍របស់ទូរទស្សន៍មួយថា តារាដែលលោកអត់ចូលចិត្តនៅក្នុងស្រុកខ្មែរមានតែម្នាក់គត់ហើយបើលឺក៏បាត់ចោលតែម្ដងជាក់ស្ដែងនៅក្នុងកម្មវិធីបញ្ចិត្តឬអត់របស់ស្ថានីយ៍ទូរទស្សន៍ បើលឺបាត់ចោលហើយដោយឡែកចម្ពោះការអត់ចូលចិត្តនេះលោកបានលើកហេតុផលថាមនុស្សយើងមានអារម្មណ៍ចូលចិត្តផ្សេងគ្នាអញ្ចឹងយើងអត់អាចរើសជម្រើសមួយនឹងបានហើយនេះនិយាយការពិនព្រោះលោកអត់ចូលចិត្តមែនតែតារាដែលលោកស្រឡាញ់បំផុតគឺលោកព្រាបសវណ្ណយ៉ាងណាមិញពេលសួរថាតើធ្លាប់មាន បញ្ហាលក្ខណៈបុគ្គលឬយ៉ាងណានោះលោកឆ្លើយថាអត់ទេគឺខ្ញុំអត់ចូលចិត្តដោយលោកលើកឧទាហរណ៍ថាដូចអ្នកខ្លះគេចូលចិត្តស្ដាប់បទសិនស៊ីសមុទ្រអញ្ចឹងទៅអ្នកខ្លះចូលចិត្តអ្នកផ្សេងអញ្ចឹងទៅគឺមិនដូចគ្នានោះទេដោយនៅក្នុងនោះលោកបាននិយាយថាតារាដែលលោកមិនចូលចិត្តនោះគឺលោកខេមរៈស្រីមុន ដោយខុសពីមហាជនក៏ដូចជាแฟนមួយចំនួនភាគច្រើនគឺសុទ្ធតែស្រឡាញ់និងចូលចិត្តលោកខេមរៈស្រីមុនទាំងអស់ចាតើបងប្អូនទាំងអស់គ្នាវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា